សុរៈធម្មតានិយទេសរាមេនាសនៈបញ្ចសីលាមេចាមៈអនុកហង្កបវាសីលំទេកមុខន្តិនិមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនិមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនិមោតសៈភិក្ខវតោអរហតោសម្មាអ្នកមោតសៈភិក្ខវតោអរហន្តោសម្មាសម្ពុទ្ធសៈពុទ្ធិហង្សរណង្គេជាហាមីពុទ្ធិហង្សរណង្គេជាមីធម្មង្សរណង្គេជាហាមីធម្មង្សរណង្គេជាមីគេហង្សសរណង្គេជាហាមីសង្ឃំសរណង្គេជាមីតយំបិពុទ្ធិហង្សរណង្គេជាហាមីឧបេយំបិពុទ្ធិហង្សរណង្គេជាមីតយំបិទិហមង្សរណង្គេជាហាមីឧបេយំបិធម្មង្សរណង្គេជាមីឧបេយំបិសង្ឃំសរណង្គេជាហាមីឧបេយំបិសង្ឃំសរណង្គេជាមីឧបេយំបិពុទ្ធិហង្សរណង្គេជាហាមីអតិយំបិពុទ្ធិសរណង្គេជាមីអតិយំបិទិហមង្សរណង្គេជាហាមីអតិយំបិធម្មង្សរណង្គេជាមីអតិយំបិសង្ឃំសរណង្គេជាហាមីអតិយំបិសង្ឃំសរណង្គេជាមិសរណង្គហនង្បរិពុណ្ណង្គាមិហន្តិបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាតតេតេតេវេរមណីសិក្ខាបទាំងសមាទិយាមិអតនេតេនេវេរមណីសិក្ខាបទាំងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិអមេសុមច្ឆាចារាវេរ
តិយមីសុសាវិតិវេរមណីសិក្ខាបទំសមាទិយាមីរាមេរយមៃជាបមាទិទេហនាវេរមណីសិក្ខាបទំសមាទិយាមីសុរាមេរយមៃជាបមាតកាមាវេរមណីសិក្ខាបទំសមាទិយាមីមាទិបញ្ចសិក្ខាបទិនិសាទុកំកថាអបមាទេនិច្ចកាលំសមរគិតពិងអាមេផនទេសិលេនសុកតំយន្តេសិលេនភូកសម្បទាសិលេនតពុតំយន្តេតស្មាសិលំវិសោធយេកម្មកាសាបសាមតិសេតិយាសបតុកមិញាសាយោអស្មាព្រੂរមានកលានវិបតិបតិយាយាសបសាមតិសេតិយាសបប្រៃវិញាសាយបរិតាំងព្រੂរមានកលានវិបតិបតិពីយាសបសាមតិសេតិយាសបរោគវិញាសាយបរិតាំងព្រੂរមានកលានសូមករណាទាំងឡាយចម្រើនព្រះបរិត្តជាយមង្គលដើម្បីការពារបញ្ជានៅវិបត្តិទាំងឡាយគឺសក្តីអន្តរាយទាំងពួងដើម្បីនឹងបានសក្តីសុខសក្តីចម្រើនរៀងរហូតតទៅបរិបត្តិកាលខែមីនឆ្នាំចសមរតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃពហុទី7ខែឆ្នាំ2019ចាប់ថ្ងៃនេះជាថ្ងៃឧបសទេរបស់យើងឌួងចម្រើនដែលជាប្រធានវត្តជួបនារាមរបស់ផងបងយើងប៉ុណ្ណាចឹងថ្ងៃនេះជាថ្ងៃមួយប្រកបទៅដោយអ្នកគិតរិទ្ធដ៏មហាអស្ចារ្យដោយសារយើងឌួងចម្រើនទាំងយើងស្រីព្រមទាំងយើងទាំងអស់គ្នាណាបានមូលមតិគ្នាជាឯកឆ្នាំដើម្បីឧបដើធ្វើជាពិធីបុណ្យឧបសទេរជួបជពោះយើងប្រធានវត្តឌួងចម្រើនជាប្រធានពុតគឺលោកគ្រូចៅអធិការក៏ខំប្រឹងខ្លះខ្លែងចាត់ចែងនៅពិធីនេះបានរដ្ឋនីយនិមន្តស្មារភាពដើម្បីមកចូលរួមនៅក្នុងពិធីនេះជួយណាសូត្រមន្តប្រោះព្រំប្រសិទ្ធពរជ័យដល់ញោមប្រុសដែលមានរោគប្រចាំកាយជារៀងរាល់ថ្ងៃនេះចឹងក៏ព្រះអង្គមានសិទ្ធិចិត្តតីថាដើម្បីរដ្ឋនីយនិមន្តស្មារភាពមកចូលរួមនៅក្នុងពិធីនេះជួយសូត្រមន្តដើម្បីលើកវាស័យឲ្យគាត់មានជោគមានជ័យមានសេរីសុខសុដីអាយុនឹងឲ្យវែងបន្តទៅទៀតឥឡូវនេះគាត់មានប្រជញ្ញចំនួន77ឆ្នាំហើយណាអត់7ឈានចូល78ហើយ78ឈានចូលដល់ដល់ឆ្នាំបើបានគាត់ទៅជិតដល់ហើយកាត់ទៅយកណាចឹងដូច្នេះហើយនៅក្បែរក្បែរពេលនេះ8ម៉ោងគូជាអតិកាក៏ដូចជាអាត្មាភាពក៏ដូចជាយើងពុទ្ធបរិស័ទក៏ដូចខ្លួនយើងផ្ទាល់និងក្រុមគ្រួសាររបស់យើងដែរណាមានពិធីធ្វើនៅក្នុងពេលនេះមានគោលបំណងទី1ដើម្បីឲ្យមានប្រជញ្ញវិយុទ្ធនឹងវេបន្តទៅទៀតណាហើយទី2ទឹកដល់គុណមេត្តាវិតាដូនតាកុងម៉ាយេតិកាទាំងពលសន្តានដែលគាត់ខំប្រឹងបានយើងមកនេះ
គឺមិនបានមកដោយងាយទេដោយលំបាកណាស់បងណាព្រោះថ្ងៃបើសេនេះគឺយើងនឹកឃើញដល់ថ្ងៃកំសត់របស់មេត្តាយើងពេលដែលគាត់ប្រសូតយើងមកបាទន័យថាគេហៅថាស្លងទន្លេយល់មែននិយាយថាស្លងទន្លេហ្នឹងពិបាកយល់ហ្នឹងធំភេងក៏ពឹងល្ហួយណាស់បើយើងស្លងផុតអាហ្នឹងទៅយើងមានសំណាងល្អតែបើថាស្លងផុតទេគឺនៅកណ្ដាលទន្លេហ្នឹងគឺពិបាកបាទចឹងនៅក្នុងពេលនេះក៏ញោមនឹកឃើញអំពីគុណនៃបតីរបស់បងញោមលំបាកនៅពេលស្លងទន្លេញោមចឹងដែរញោមណាបើពេលគាត់ស្លងញោមមកកាលសម័យអត់មានពេលទេញោមណាហ្នឹងហើយនៅតាមផ្ទះតាមអីធម្មតាហ្នឹងដូចជាសម័យយើងទៅលំបាកណាស់ឥឡូវនេះយើងមកដល់អាមេរិកពេលស្លងទន្លេស្រួលតែកាលពីសម័យពីដើមស្លងទន្លេម្នាក់ម្នាក់ពិបាកហើយញោមណានៅទៅផ្ទះហើយតាមមួយតាមបដៃតាមក្រុមគ្រូសាឲ្យតែចិត្តថាដល់ថ្ងៃស្លងទលីហើយគឺព្រួយបារម្ភគ្រប់គ្នាប៉ុណ្ណាក៏តាមបដៃតាមប្រពន្ធទាំងកូនទាំងអីទាំងអស់ព្រួយបារម្ភណាស់នឹងខ្លាចស្លងផុតនឹងឥឡូវពេលនេះក៏យោមប៉ុនយោមបាននេះតាមបដៃប៉ុនយោមបានស្លងយោមផុតផុតរហូតមកឲ្យយោមនឹងមានជីវិតរហូតមកដល់ពេលនេះប៉ែក77ចូលដល់78លឹមលឹមហើយប៉ុណ្ណាយើងក៏គាត់នៅតែនឹកឃើញពីសេចក្តីទុក្ខលំបាកអំពីការស្លងទលេរបស់គាត់ហើយក៏បានធ្វើជាវិធីនេះនៅក្នុងវត្តដើម្បីជាសង្កតាតេកណានុពទានឧទ្ទិសកុសលជូនទៅឲ្យគាត់ព្រោះគាត់ស្លាប់បាត់បង់ជីវិតទៅយូរហើយក្តីថ្មីនេះក្តីក៏សូមកុសលផលបុណ្យនេះជួយទៅដល់លោកអ្នកដែលមានគុណរបស់ញោមទូលចម្រើនទាំងក្រុមគ្រួសារហើយនិងញាតិញោមទាំងអស់គ្នាដែរណាជាងពេលលោកអ្នកដែលមានគុណបានទទួលនូវកុសលផលបុណ្យគ្រប់តាមលំដាប់ហើយក៏សូមងាករីបាយក្រោយឲ្យពួរជ័យសេរីមង្គលបុលសុខចម្រើនគ្រប់ប្រការដល់ញោមទូងចម្រើនព្រមទាំងក្រុមគ្រួសារមានវិជ្ជាមានយុយយូរជាងរាប់រយប្រសាដើម្បីទុកជាម្លប់ដល់ពុទ្ធសាសនាផងទុកជាម្លប់ដល់ពុទ្ធបរិស័ទយើងនៅចំណោះជាវត្តសាចូតនារាមនេះសម្រាប់ធ្វើបុណ្យធ្វើកុសលតទៅទៀតផងសម្រាប់ដឹកនាំពុទ្ធបរិស័ទយើងឲ្យបានបន្តទៅទៀតផងណាហើយមួយចំណែកទៀតក៏សូមគុណបពុទ្ធគុណបធគុណបសង្ឃណាបារមីគ្រប់ទិសទីទាំងអស់ជួយបីបាច់ថែរក្សាញោមទាំងអស់ឲ្យបានជួបប្រទេសព្រះតកិច្ចនៅពុទ្ធពលប្រាំប្រការគឺយុវតៈសុខៈបលៈរវិណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិតញាតិញោមទាំងអស់គ្នាណាមានសេចក្តីប៉ុនប៉ងបំណងបុគ្គលនៅសម្បត្តិណាពូណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាគ្រប់បីអខាឡើយសូមអនុមោទនីសកេកាមេចរូបេកិរិសិខរតតេចតលិខេវិមេតេទីបេរាទេជគិមេតរវនកានេកេវាតមខេតេភូមិជាយតតេវេចលតលវិសមេកានថាបញ្ញតិយតថាសតេកេយ៉ាងមុខិវរវចនាសតវោមេសនន្តធម្មេសវនកាលោអាយាភិតន្តាធម្មេសវនកាលោអាយាភិតន្តាសវនកាលោអាយាភិតន្តាញោមតសភិគ្គវតោអរហតោសម្មាសម្ពុទ្ធ
ទេសនមោទេសភិគ្គវតោអរហតោសម្មាសម្ពុទ្ធេសនមោសភិគ្គវតោអរហតោសម្មាសម្ពុទ្ធេសបតិធានតោបាទាយតថាគតាសតសបារមយាទសឧបបារមយាទសបរមាតបារមយាបញ្ចមហាបរិយាគេតេសោបវេកាភិវេកន្តង្គាតង្គភិនៅកមណង្គបតិយនចរិយាពោតិបាលង្គេមិរវិជយង្គសបញ្ញតាញាណបដិវេតនវលោកតរធម្មេតិសាពេបមេពុទ្ធគុណេអវាយជាត្វាសារយាតៃសបាការតរេសតិយាមរតង្គបរតង្គករតតោអាយាសមាអានន្តតេរាវិយការុញ្ញចន្ទង ឧបាទពេទ្វាកោទេសតសហសេសជាកវាលេសុទេវតាសានណាំបដកនអតិយញ្ញវេសាលិយាពរេរោគាមនោសតភិកសម្ពូតន្តវិធម្មយាមកបមន្តរតិពេសបរតន្តំវេញមិហេយានិតភូតានិសមាកតានិភូមិយានិវាន្តលកេតថាកតានទេវមនុស្សពោជិតានពុទ្ធានធម្មានសង្ឃានមេសេមសវតិហានតោមេតញ្ញសាបលោកាសបង្មានសម្ពាវយេអបរិមាណំឧទ្ធេនថោចតរយញ្ញចាសម្ពាតានអវេរណសម្បត្តានតថាញ្ញរានិសន្នោវាសយានណោវាយវតេសវិកតមតោឯតានសតង្កថាថាយប្រមមេតាំងវិហារាគិតមិហុតតញ្ញានុបកម្មសៃលវីសំណេណសម្បានណោកាមេសវតិយកេថាណេជាតុកាបស័យយ៉ាងពុតរេតៃតេសាពីស័យវិសជាតៃណាងទៅបំតតាកតាវិជាយានទេសេតវិសង្ឃោរាំងសេសាញ្ចាបិបរេសយ៉ាងអតកេតមិសាបតសាបតិយសាបបាណេណាងសាបសោបនិវីរេតបរតតន្តំភិញ្ញមិហេជាយានទេវមនុស្សានាងជាយោហតបរាជិតោមិរសេណាភិកន្តាតាធឿតសយោចនិស្សានតមេតាអធថានាវតតសេត្វានិជ្ជាកុមារពុវេពុវេសង្សរន្តតបច្ចៈខំវិសោតិយបរិយាបានអតិសោថានាងហេតាយជ្ជសុខាយជ្ជភូតកិច្ចាញ់សោទេតវាបរតតតំភញ្ញមិហេយន្តនិមិត្តាំងអវមង្គលាជាយោចាមនិបោសុខនាសសន្តោបាបកហោទោសុខញ្ញានអន្តាំងសោធាធម្មាសង្ឃានពាវេណវិនាសមេតទុក្ខាបតាចនិតទុក្ខាបយាបតាចនបយាសោកាបតាចនិសោកាអតសាពេបបៃណោអេតាវតាយអមេសាបតាំងបញ្ញសម្បទាំងសាពេទេវៀនធមោតន្តសាបសម្បតិសន្តិយាទានាងនន្តសាធិយសៃលង្ករខន្តសា
ពតិភិវនិភិរតាអនុកេចន្ទទេវតាកតាសាពេពុទ្ធិបលបតាចេកានញ្ញាមផលានអរហន្តាណញ្ញតេចេនរខង្គពុទ្ធិមិសាភ្យសមហាការុណិកោមេថាហេតាយសាបបានិដាំងពុរេធ្វាបារមីសាភិបតតោតេមតមាងអេតេនសៃជាវៃចេនហតតេជាមង្គលានជាយន្តោពោធិយាមូលេសាខ្យានាងនន្តិវតនោអេវង្វាំងវិជយោហោជាយាសជាមង្គលេអបរាជិតបលង្កេសេបតវិបោករេអភិសេកេសាពពោធិនាងអាកាបតោបមតទេសនាថាតាំងសមង្គលានសមភិតាំងសហតិថាសុគណោសមហតាយសយតាប្រមច្ចារីសុពត្យាគិណាងកាយកម្មាងចាកម្មាងបត្យាគិណាងបត្យាគិណាងបណោកម្មាងបណិតិទេបត្យាគិណាបត្យាគិណានិកាទ្វានលបតតាទេបត្យាខេនេណតិមេសរណាងអញ្ញាពុទ្ធោមេសរណាងវរាងអេថេនសញ្ញវៃចេណហតតេជាមង្គលាងណតិមេអញ្ញាតាមោមេសរណាងវរាងអេថេនសញ្ញវៃចេណហតតេជាមង្គលាងណតិមេសរណាងអញ្ញាសង្ឃោមេសរណាងវរាងអេថេនសញ្ញវៃចេណហតតេជាមង្គលាងយ៉ាងកេញចរតនាងលោកេវេចតេវិវិធានបតរតនាងពុទ្ធសមាងណតិតាស្មាសោថេពវន្តតេយ៉ាងកញ្ចរតនាងលោកេវេចតេវិវិធានបតរតនាងធម្មសមាងណតិតាស្មាសោថេពវន្តតេយ៉ាងកញ្ចរតនាងលោកេវេចតេវិវិធានបតរតនាងសង្ឃសមាងណតិតាស្មាសោថេពវន្តតេសង្ឃធ្វាពុទ្ធរតនាងអោសថាងឧត្តមាងវរាងហេថាងទេវមនុស្សានាងពុទ្ធតេជាសោតេនានាសន្តបតវិយាបេតោកាវឧបសមេតទេសកកត្វាធម្មរតនាងអោសថាងឧត្តមាងវរាងបុលាឧបសមតាងធម្មតេជេនសោតេនានាសន្តបតវិយាសាពេភយាឧបសមេតទេសកកត្វាសង្ឃរតនាងអោសថាងឧត្តមាងវរាងអហុណៃយ៉ាងបាហុណៃយ៉ាងសង្ឃតេជេនសោតេនានាសន្តបតវិយាសាពេរោគាឧបសមេនុនេសាពីតយាវិវាចន្តសាបរោគោសន្តមយតេបវៈធ្វន្តរាយាសុខៃទីឃាយុកោភវៈអភិវេតនសៃលេសន្តិចាងវោទិបច្ច័យណោចតារោធម្មាវន្តន្តេអាយុវណ្ណោសុខังពលังអាយុវតកោសេចក្តីចម្រើនដោយអាយុធនវតកោសេចក្តីចម្រើនដោយត្រមសិរីវតកោសេចក្តីចម្រើនដោយសរីសុស្ដីយសវតកោសេចក្តីចម្រើនដោយយុសបរិវាបលវតកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវតកោសេចក្តីចម្រើនដោយពណ៌សម្បល់កាយវតកោសេចក្តីចម្រើនដោយសោកហោទសាពតិសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលទុក្ខរោគភយាវេរាសេចក្តីទុក្ខនឹងរោគនឹងភ័យនឹងពៀរទាំងឡាយក្តីសោកាសាទោចបាតវាសេចក្តីសោកទាំងឡាយក្តីសត្រូវនឹងឧបទ្រពទាំងឡាយក្តីកាអន្តរាយាអន្តរាយទាំងឡាយដូចជាក្តីវិនាសតេជទេជសាសូមឲ្យវិនាបាត់ទៅដោយតេជះនៃអានុភាពមានពុទ្ធា
ានុភាពជាដើមនោជាសាទីតណាងលាភាងសេចក្តីសម្រេចនៃជ័យជំនះក្តីក្តីលាភក្តីសាទិវាជាសុខាំងពលាំងសួស្តីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសេរីអាយុវណ្ណោយៈបុញ្ញសេរីក្តីអាយុក្តីពោសពលកាយក្តីភោគាំវតិជាសវៈភោគសម្បទាក្តីសេចក្តីចម្រើនក្តីយោក្តីសតវៈសាជាអាយុជាអាយុប្រមាណ100ឆ្នាំក្តីជីវសទ្ធិភវន្តទេសេចក្តីសម្រេចនៃកិរិយាជាចំជីវិតជាសុខក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកមានពលតពួងចូលមានដល់អ្នករកខន្ធសាបទេវតាសូមទេវតាទាំងអស់បីបាយរសាទៅអ្នកសាពពុទ្ធាភាវេនៈដោយអនុភាពនៃប្រពន្ធជាម្ចាស់ដល់ព្រះអង្គសាបឋមមានអនុភាពវេនៈដោយអនុភាពនៃប្រធរទាំងពួងសាបសង្ឃាអនុភាពវេនៈដោយអនុភាពនៃប្រសង្ឃទាំងពួងសទ្ធាសោថៃភវន្តទេព្រះទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាសពវេលីតំណាងគេណាវានសេនាសម្បត្តិបែមសុំរារតំណាងពុទ្ធេយុកានិកោទុសោពុទ្ធោកាមតុតំណាងគុតតំណាងគេណាវានសេហានធម្មញ្ញចតុវិខានបារាំធម្មេយុកានិកោនមោទស្សៈភិក្ខុវេតោអរិយតោសម្មាសម្ពុទ្ធស្សនមោទស្សៈភិក្ខុវេតោអរិយតោសម្មាសម្ពុទ្ធស្សនមោទស្សៈភិក្ខុវេតោអរិយតោសម្មាសម្ពុទ្ធស្សៈទិសិមេអាកាសិមេញាតិមត្តាសក្ខាចមេបេតានង្គាគិនង្គតេជាពពេកតមនោសរណ្ណរណង្វាសោខោវាយាវហញ្ញាបរតេវនិនតាំងបេតានមត្ថាយេវង្គតថានតញាតិយោយញ្ចខោតេគិនតនិយសង្ឃមសពស្ថាតិតាទីករតានិហាយសទ្ធានសោឧបកាបតិសោញាតិធម្មោចាយានិកាសិទ្ធោបេតានកោជាចកតាឡារាបលៈយភើកោនមនោបតនាងតមេពុញ្ញាងបសតានអនាបកន្តេអនុជ្ជាវតសង្ខារាឧបតវយធម្មិណោឧបច្ចត្វានិរយឆន្តិទេសង្ឃោបសម្មោសុខោអចរំវតយំកាយោបថវង្អតិសេសតិឆោធោអបេតវញ្ញោនិរដ្ឋង្វតលង្ករាយា
ថាវិរិវហាបរៈបរិពូរេនតិសាករំឯវមេវៃតោតនាងបេតានាងឧបកាបតេចិត្តំបាទិតំតមហង្ខាបមេវសមេចិត្តសាបេពូរេនតសង្កាបាចន្តោបណ្ណរសោយថាមនិជោតរសោយថាសាពីតិយោវិវៃចន្តសាបរោគោណាសន្តមយតេពវៈខន្តរាយាសុខៃទីងាយុកោពវៈអភិវេតនសៃលេសនេចាំវោទិអបចាយណោចាតារោទិអមិយវោធន្តិអាយវណ្ណោសុខំពលំសវត្តុសាពមង្គលំមង្គលទាំងពួងចោមានដល់ញារកខន្តសពទេវតាសូមទេវតាទាំងអស់បីបែរសានៅញាសពពោធិអនុភាវេណដោយអនុភាពនៃប្រពតជាម្ចាស់រាល់ប្រអង្គសាបត្រមីអនុភាវេណដោយអនុភាពនៃតថាទាំងពួងសាបសង្ឃាអនុភាវេណដោយអនុភាពនៃប្រសង្ឃទាំងពួងសទ្ធាសាថៃពវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពការសពវេលាសូមផលនៃចិត្តជាថ្លាក្នុងព្រះរតនត្រ័យនោះផលនៃចោជាផលសម្រាប់ចោជាផលសម្រាប់ចោជាផលសម្រាប់សាធុសាធុសាធុអរគុណបងសាយដល់បងកូនចាឯងចាអរជូនពរគាត់ទី6ព្រះបងយកបានជាបានសក់បានប្រែហើយខ្ញុំកាត់ហើយនេះខ្ញុំមានទៀនហ្មងជួយដាក់ចានខ្មែរសិនលោកថាឲ្យឯងនេះខ្វែងគុំបត់ជើងជួយពោកាត់សិនដល់ពេលដាក់ដៃយកអត់នោះដាក់ឲ្យខ្វែងគុំបា3ដងជួយពោបាគូទីអូសុខវិញសុខភាពល្អអត់ទៅកូនអញឲ្យទៅសុខពពាយុគយឺនយូរយើងតិចមកបាទបាទកូនជួបពពាពេលណាបាទឲ្យពពូនេះកូនជួបពពាឡើងទៀតអូមិនដល់ពេលខ្ញុំអស់ពោអស់ពេលឲ្យពោប៉ាសិនឯងឲ្យប៉ាពោឯងណាឯងជូតពោប៉ាណាអស់ប៉ាយុវែងមិនសរប៉ាតៃយុវែងកុំទៅបាក់ខ្ញុំកុំឲ្យទៅប៉ាជាឲ្យយុវែងជាមួយព្រះវសាហ្នឹងហើយបានអាយុ100យោតាមតាមទេតាមឯងខ្ញុំឈាមជាតិទៅណាបានរកចាតាឲ្យយាយឲ្យយាយជួបតបាឲ្យមកមើលធ្វើលឺលឺបើអាយុដែរឲ្យយាយឡើងបីគាត់ទៅសម្រាប់77ប៉ែ78ឯងមិនអាចអត់បានប៉ាទេបាក់ចាប់អត់លឺចាស់ចាស់អូនឯងដល់ទៅតាមពោយ70 100លុយជិះទៀតឲ្យអត់ឲ្យឈឿនមកទេបានណាស់ណាស់មកមកមកអត់អាចទៅណាស់ណាស់ទៅអត់គាត់ទៅគាត់ណាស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 ់ណ
ចាំចាំខាងខាងគេមកដល់អាយេណៃបានចូលបងមកអីគេនោះគេចាយមើលអើគេតែញ៉ាំនំអង្គរមិនទេអាយេមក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 លោកគីសារ៉ាន់ត្រាវណាមកអាចទៅទៅបានណាយេបានណាលោកលោកអូនគេបានណាអីគេទៅអត់មានអត់មាននេះឯងក៏អត់មានទីនេះអត់ណាអត់ទេឯងមានឯងក៏មានមានទេគួយមកនឹងចាំកាត់ទៀតបាត់ទៅយកលោកបន្តទៀតមកមកគូថ្ងៃនេះតតទៅណាបងណានៅគូនៅវត្តក៏លោកបានឈ្នះមានព្រះអង្គជួយបណ្ឌិតអូយនេះតែសារគាត់ជួយគាត់ហើយអាចជាតែយកឯងលៀងគាត់យកថ្ងៃសោះតែមានលេខនេះលោកអើយចាអត់ច្បាស់ទេគាត់ថាគាត់ទៅលោកទៅណាអូមកបានឡើងឯងអូម៉ែទៅគូចុះខានេះគបដល់កោណាបាទនេះអត់ចាំតអរហនេះបាទគ្រាចាំតឯងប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 ាទចេះតាប៉ាត់នឹងមកបានហើយមកហើយដល់មកបាទគួរអលុំមកឡើយអូអូខេអូខេសុខភាពល្អទៀតអរគុណបងក្លោបឯងចាអូនអរសិនហើយមកអឹមយកបាននេះនូយាទៀតពីនៅនឹងយកទៅដល់ស៊ីចាត់ឆាយអូនបកាត់អូបាឯងស្រែគេមកលឺដល់ពេលហើយទៅចង់នឹងឯងតាមកនិយាយតែនិយាយមែនណាកណ្ដាលមានគេស្តាប់ឯងដែរឲ្យធ្វើយូអូនកាត់ទឹកអាយអលីមិនតាន់អលីផងឯងនេះនេះកាត់កាត់គេអស់ពីបាតែនឹងទូមានឯចាស់ចៅធ្វើគាត់ចឹងសុវ័យជិះជិះគុំហ្នឹងអាយជិះតែអ្នកចូលចិត្តជិះនេះត្រូវបត់ផងណាស្រែកថាមិនទេស្រែកនេះនេះអាចទៅវិញណាស្រែកបងមិនតែស្រែកណាឡើងរត់ឡើងឡើងពូក៏ថា Happy Birthday ធុំពីណាណាធុំផងយ៉ាងកាត់ពីក្នុងរឹងទៀតណាក្រៃដាក់ចូលហៅអូរីយូបងចាំចាំអត់មកត្រូវទៅវិញទៀតថាគាត់អោអូអូសាច់ទៅជើងស្អីនៅក្នុងដាក់ឯតាអីវានៅកោខាំក្រមអានេះអានេះចាំចាំនេះឆោណាបងកដាស់ក្រួយបងអីចាំដាក់ទៅចាំមានហើយយកកដាស់ជូតទៅសោះណោះកដាស់មកហើយទៅបាទបាទយ៉ាងម៉ាក់ទៅទីបាន0 degree ដែរថ្ងៃមុនឯងឲ្យតិចដល់កដាស់ជូតនេះនេះសក្តាប្រឡាក់អត់ទេបងមកចូលទៅគេអង្គបានហើយទុកសិនណាអឺបាយ